ប្អូនបានទស្សនាវីដេអូខ្ញុំហើយកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបាទដើម្បីឲ្យខ្ញុំនឹងមានកម្លាំងនិងផលិតវីដេអូថ្មីថ្មីថតទេសភាពស្អាតស្អាតឲ្យបងប្អូនយើងបានមើលអញ្ចឹងណាបងប្អូន bye bye រៀបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាមកទីថយបាទថ្ងៃនេះមកដើរលេងនៅក្នុងស្រូវបងប្អូនហើយស្រូវនៅប្រទេសកូរ៉េខែនេះគេផ្ដាច់ទឹកអស់បងប្អូនដោយសារផ្ដាច់ទឹកឲ្យវាចាប់រឹសបានច្រើនអញ្ចឹងណាបងប្អូនដល់ពេលគេបញ្ចូលទឹកមកស្រូវហ្នឹងចាប់ដើមមូលដើមចាប់ដើមចេញមកបងប្អូននេះចង់និយាយថាមកទេសភាពមកខាងក្រោយស្អាតមែនតើបងប្អូនអូយនេះអែមស្រែហ្មងបងប្អូនចង់និយាយថាថ្ងៃនេះទេសភាពស្អាតមែនតើណាបងប្អូនមើលមើលគ្រប់ទីកន្លែង អូយអែមស្រែមែនតើបងប្អូនអើយចង់និយាយថាស្អាតស្អាតមែនតើមកដល់បងប្អូនហើយមកស្រូវខែនេះទៀតអែមស្រែមែនតើបងប្អូនយើងអាចដើរលេងក្នុងនឹងបានដីឡើងរងកបឹះហ្មងបងប្អូនចង់និយាយថាអែមស្រែមែនតើអូហូយថ្ងៃនេះស្រស់ស្អាតមែនតើបងប្អូនទេសភាពអូយអឺនឹងអង្គុយនៅក្នុងបន្ទប់ដល់ពេលចេញមកខាងក្រៅឃើញទេសភាពស្អាតដល់គាត់ឆ្លៀតថតចែកជូនបងប្អូនយើងបានទស្សនាទាំងអស់គ្នាអញ្ចឹងទៅណាបងប្អូនអែមស្រែមែនតើបងប្អូនអូចង់និយាយថាមកនោះមុខផ្ទៃមេឃនោះមុខផ្ទៃមេឃនៅខាងក្រោយខ្នងខ្ញុំវិញ អូអែមស្រែមែនតើបងប្អូនអើយអែមណាស់អីចង់និយាយថាបើក្នុងស្រែយើងវិញដីវិញនេះលើរឿងកពឹសនេះមិនត្រូវទៀតបងប្អូនចង់និយាយថាអែមស្រែមែនតើបងប្អូនអូយលយហើយស្រូវបងប្អូនឃើញអញ្ចឹងយើងមើលពីក្រោយមកអត់ពីពីលើមកទៀបទៀបទេបងប្អូនដល់ពេលបងប្អូនចុះដើរកាត់បានដឹងថាស្រូវនឹងកពស់ណាបងប្អូនចង់និយាយថាអែមណាស់បងប្អូនអូយណាហើយល្អណាស់បងប្អូនឃើញណាលោកស្មៅឆេញខៀវសងកសងាត់ ស្មៅឆេញហ្មងបងប្អូនអានេះមិនមែនចូលលក្ខណៈខៀវគេហៅថាបៃតងបៃតងខ្ចីហ៎បងប្អូនអូយអែមស្រែមណាស់បងប្អូនអូយនេះមើលណាលយបងប្អូនណាមកឃើញទេចង់និយាយថាទេសភាពថ្ងៃនោះស្អាតមែនតើបងប្អូនចង់និយាយថាមេឃស្ទុំហ៎មេឃធ្លាប់តែក្តៅដល់ពេលមេឃស្ទុំទៅរកភ្លៀងទៅយើងនិយាយថាស្រស់ស្អាតបណ្ដោយបងប្អូនអូយមើលនេះជុំវិញបងប្អូនអូយអែមស្រែមណាស់នោះមនុស្សខាងនោះវិញមកពពកមានពពកខ្មៅដុំដុំអញ្ចឹងទៅណាបងប្អូនឃើញទេអែមស្រែមបងប្អូនចង់និយាយថាលយហើយ បញ្ចូលមកត្រជាក់ស្រាប់បងប្អូនបងប្អូនមើលស្លឹកស្រូវហ្នឹងឃើញស្លឹកស្រូវបក់ល្វីល្វីនឹងបញ្ចូលមកត្រជាក់ស្រាប់តែម្ដងបងប្អូនអែមស្រែហ្មងបងប្អូនអូចង់និយាយថាស្រស់ស្អាតមែនតើហើយមើលយើងអង្គុយបងប្អូនឃើញស្រូវកពស់ហ្នឹងប្រហែលជាយើងអង្គុយអាចនឹងលឹបបាត់បងប្អូនឃើញទេអូយណែស្រូវវែងបងប្អូនស្រូវហ្នឹងឃើញអញ្ចឹងវែងណាអូអត់តោះបងប្អូនអូយលយហើយចង់យកស្រែនៅប្រទេសកូរ៉េភាគភាគតិចណាស់តូចតូចបងប្អូនធំធំហើយមួយដល់ទៅ ស្រែគេស្ទុងមើលគ្មានស្មៅសូម្បីតែម៉ូតូទេបងប្អូនឲ្យឡុកស្មៅឆេញហ្មងបងប្អូនបៃតងខ្ចីញញហ្មងបងប្អូនអែមស្រែមែនតើបងប្អូនអូយចង់និយាយថាស្រស់ស្អាតដល់បងប្អូនមើលនេះចេះលយមកនោះទេសភាពថ្ងៃនោះស្អាតមែនតើបងប្អូនអញ្ចឹង OK បងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេបាទបើបងប្អូនបានទស្សនាវីដេអូខ្ញុំហើយកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបាទដើម្បីឲ្យខ្ញុំនឹងមានកម្លាំងនិងផលិតវីដេអូថ្មីថ្មីថតទេសភាពស្អាតស្អាតឲ្យបងប្អូនយើងបានមើលអញ្ចឹងណាបងប្អូន bye bye.